អាយ៉ាលោកគ្រូស៊ីដានបានត្រៀមខ្លួនរួចរាល់ជាស្រេចសម្រាប់ការមកដឹកនាំក្រុមមួយនេះនៅក្នុងឆ្នាំ2023ខាងមុខបរតេះយោងទៅតាមសេចក្តី releases ការបានឲ្យដឹងថាអតីតគ្រូបង្វឹកក្រុមរៀលマド្រីតលោកស៊ីឌីនណាស៊ីដានកំពុងតែត្រៀមជំនួសលោកគ្រូបង្វឹកឌីដាសេមនៅក្នុងឆ្នាំ2023ខាងមុខនេះ លោកដេឆែមបានដឹកនាំក្រុមជម្រើសជាតិបារាំងឈ្នះពានរង្វាន់បាល់ទាត់ពិភពលោកកាលពីឆ្នាំ2018យ៉ាងណាមេញកុងត្រារបស់គាត់ជាមួយនឹងក្រុមមនកកបារាំងក៏ជិតផុតសុពលភាពផងដែរពលគឺនៅបញ្ចប់ប្រតិការ World Cup ឆ្នាំ2022នេះបន្តខណៈដែលការចរចាកុងត្រាថ្មីនៅមិនទាន់មានភាពស្របពេចស្របទៅនៅឡើយទេជាមួយគ្នានេះផងដែរ លោកគឺមានចំហចង់បន្តជាមួយនឹងក្រុមបារាំងប៉ុន្តែសហព័ន្ធគឺហាក់មានទឹស្ដៅថ្មីប្រសិនណាបើពួកគេគឺត្រូវជ្រុះចេញពីពានរង្វាន់ World Cup នៅកាតានេះមិនអាចការពារតំណែងជើងឯកបានជាស្ដីមកយងទៅតាមកាសែត Mondo Deportivo បានឲ្យដឹងថាលោក Sidine Sidann គឺមានកិច្ចប្រុងប្រែងរួចហើយដើម្បីสนងតំណែងរបស់លោក Deschamps ក្រោយបញ្ចប់ការប្រកួត World Cup នេះទេ ប្រព័ន្ធតារាបានបន្តទៀតថាមូលហេតុដែលលោកស៊ីដានបដិសេធនៅសំណើមិនដឹកនាំក្លឹបប៉ារីសកាលពីរដូវកាលមុនគឺដោយសារតែរូបលោករងចាំការងារដឹកនាំក្រុមជម្រើសជាតិបារាំងក្រោយបញ្ចប់ព្រឹត្តិការណ៍ World Cup នៅកាតា